អតតភាររាជឧកញ៉ាយឹមតាស្រង់ខឹងក្តៅឆេវក្រោយពេលដែលថាប់កូនប្រងសល់បែកជាមានអ្នករិគុណអកតេគិតផ្លូវដោយសັດធានបងប្អូនជាទីគោរពរាប់អានអ្នកនាងសុគន្ធដែលត្រូវបានគេស្គាល់ថាជាអ្នកលក់អនឡាញល្បីឈ្មោះម្នាក់នៅក្នុងពេលថ្មីថ្មីនេះអ្នកនាងបានធ្វើឲ្យអ្នកប្រាប់ប្រាប់បណ្ដាញសង្គមផ្ទុះនៅការចាប់អារម្មណ៍មอนស្ទើក្រោយពេលដែលនាងបានឆ្លោះជាមួយនឹងប្រពន្ធចុងរបស់ឧកញ៉ាយឹមតាស្រង់ គឺម៉ាអ៊ីអ៊ីក្រោយពេលដែលមានចំនួនបែបនេះហើយស្រាប់តែម៉ាអ៊ីអ៊ីបានឲ្យអ្នកនាងត្រូវចេញមុខសុំតូចជាសាធិរណានឹងការស្រមួលនៅអវ័យដែលខ្លួននាយីបាទมันដូចណោះទេจัดการទៅតាមនីតិវិធីនឹងច្បាប់មិនមិនតวนបានមួយថ្ងៃស្រួលបួយផងក៏ស្រាប់តែអ្នកនាងសុគន្ធដេកមិនលក់បក់មិនលះហើយក៏ចេញមុខសុំតូចព្រ្លៀមៗដែលធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមនិងអ្នកគ្រប់គ្រងជាច្រើន ផ្ទੂនៅការចាប់អារម្មណ៍ប្រងព្រៀនចំពោះសកម្មភាពរបស់អ្នកនាងសុគន្ធនេះនឹងមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះកាន់តែពិសេសបន្ថែមទៀតក្រាន់តែនាងនឹងស្រឡាញ់កូនហើយថែបកូនក៏មានអ្នករីគុណចំពោះអ្នកនាងបែបនេះចំពោះដំណាក់ដំណងម្ដាយនឹងកូនវាប្រៀបបានដូចជាទឹកនឹងត្រីនឹងដែលត្រូវថែរក្សាគ្នាទៅវិញទៅមក សកម្មភាពបែបនេះដូច្នោះក៏អោយប្រិយមិត្តរបស់យើងរឹងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលផ្ទុះចំនួនលើបណ្ដាញសង្គមរវាងអ្នកលូអនឡាញនិងអ្នកលូអនឡាញប្រពន្ធដាមនឹងប្រពន្ធចុងនៅពេលក៏ឡងទៅឥឡូវនេះស្ងប់ស្ងាត់ប៉ុន្តែជាអនឡាញក្រើកក្រើកតែម្ដងក្រោយពេលដែលសុំទោសម៉ាក់អេអេ អន្តររយៈនឹងរបស់អង្គយាយយឹមតាស្រង់ມັນតាន់ស្ងប់ស្ងាត់ផងគឺអ្នកនាងសុគន្ធដែលគេស្គាល់ថាជាភរិយាអង្គយាយល្បីឈ្មោះត្រូវបានអ្នកលេម៉ាណៃសង្គមមួយចំនួនរីគុណក្រោយពេលដែលអ្នកនាងថាបកូនប្រុសនៅក្នុងការ Live វីដេអូមួយនៅក្នុងនោះផងដែរដោយគេចាំបានថាក្រោយពេលដែលផ្ទុះរឿងមួយជាមួយនឹងអតីតស្វាមីនឹងភរិយាថ្មីរបស់អ្នកនាងសុគន្ធ ដែលជាអ្នកលក់អនឡាញមួយរូបនេះហាក់បីដូចជាទទួលបាននៅការតាមដានអំពីសម្ណ្ឋាគារជំនឿច្រើនហើយខ្លាំងជាងមុននឹងជាពិសេសនៅពេលដែលអ្នកនាង live វីដេអូម្ដងម្ដងយ៉ាងណាមិញក្រៅពេលដែលផ្ទុះនៅរឿងបែបនេះហើយគេឃើញថានៅលើកេណេនៃ Facebook នៅពេលថ្មីថ្មីនេះអ្នកនាងបានបង្ហោះវីដេអូคลៃដោយអបកូនប្រុសថើបស្ពល់កូនខ្លួនឯង នឹងបានធ្វើឲ្យមហាជនជាច្រើនផ្ទុះនឹងការចាប់អារម្មណ៍ឲ្យខ្លះទៀតក៏បានសរសើរថានេះគឺជាទឹកចិត្តក្តីស្រឡាញ់របស់អ្នកនាងចំពោះកូននឹងកូនប្រុសបាទទោះបីជាមិនបាននោះនៅជាមួយនឹងថៃរាស្ដ្រកូនក្តីប៉ុន្តែនៅក្នុងនោះអ្នកខ្លះក៏បានបង្ហាញនឹងការមិនពេញចិត្តនឹងដោយអ្នកខ្លះហ្នឹងឯងបានខមមិនពាក្យបែបអសុរ у នៅក្នុងនៃបែបស្នេហាទៅវិញពាក់ព័ន្ធជាមួយនឹងរឿងនេះធ្វើឲ្យអ្នកនាងសុគន្ធនឹងក្តៅចិត្តយ៉ាងខ្លាំង ដោយណេះនាងបានដាក់ផាំងផាំងត្រឡប់ទៅវិញដោយចាត់ទុកថានេះគឺជាសម្ដីសាធិធិនឹងមិនគួរឲ្យទទួលយកពីព្រោះតែម្ដាយនឹងកូនការស្រឡាញ់ឥតប្រែប្រួលទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយហើយមិនគួរណាយករឿងបែបនេះមកនិយាយដែលធ្វើឲ្យប៉ះពាល់ដល់អ្នកនាងឡើយអ្នកនាងសុគន្ធក៏បានអាងអាងថាបើកូនស្រឡាញ់ម្ដាយ ម្ដងស្រឡាញ់កូនវាជារឿងធម្មតាម្ដេចក៏គិតទៅជារឿងមួយដែលអក្សលធម៌បែបនេះទៅវិញដូចណោះពលរដ្ឋនេះមានប៉ុណ្ណឹងណាមួយទៅទូទាត់បាននៅពលរដ្ឋថ្មីថ្មីបនតាមទីតាំងសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា